ปียถ่า I like ហើយនឹងเปียถ่า I would like តើវាខុសគ្នាបែបណាហើយគេប្រើបែបម៉េចโอเคថ្ងៃនេះអ្នកគ្រូមូលណានឹងមកប្រាប់អ្នកថាគេប្រើបែបម៉េចបើសិនជាអ្នកចង់ដឹងហើយអ្នកតែងតែឆ្ងល់ថាពាក្យពីរឃ្លាហ្នឹងគេប្រើបែបម៉េចสิกราโอเคอะไรเนี่ยครูมลินดานั่งตัวปรับเนี่ยแต่เราปีเปียธา I like เปียธา I like คือบ้านในธาขยมโจจัดขยมโจจัดในขยมโจจัดหนุ่มเลือกอุติฮอร์มวย I like coffee I like coffee I like coffee คือบ้านนะให้ขยมเนี่ยโจจัดกาแฟขยมโจจัดกาแฟจังนั้นจิมรู้ได้โจจัดกาแฟ coffee คือกาแฟไหมเนี่ยយើងដាក់នេះតែម្ដងទៅ I like ហើយដាក់នៅអ្វីដែលអ្នកចូលចិត្តនឹងមកខាងក្រោយតែម្ដង alright អានេះគឺបើថាខ្ញុំចូលចិត្តរបស់នឹងជុតជុតជុតប៉ុន្តែពាក្យថា I would like គឺវាប្រើខុសគ្នាអូខេវាប្រើខុសគ្នាហើយនៃវាខុសគ្នាអូខេឥឡូវអ្នកគូនឹងប្រើពាក្យថា I would like វាថា I would like គឺចង់បានន័យថាវាស្មើនឹងពាក្យថា I want គេ I want គឺបើថាខ្ញុំចង់បាននេះខ្ញុំចង់កំងនេះខ្ញុំចង់កំងនោះអីចឹងណាលើឧទាហរណ៍មួយ I would like a cup of coffee I would like a cup of coffee I would like a cup of coffee គឺបើថាចង់កំងកាហ្វេមួយកែវចង់ពេញកាហ្វេមួយកែវ I would like a cup of coffee គឺបើថាចង់បានកាហ្វេមួយកែវឬក៏កំងក៏បានដែរនៅពេលដែលអ្នកទៅ order ម្ហូបឬក៏ order កាហ្វេគឺគេមិនថាថា I want ទេតែយើងប្រើ I would like a cup of coffee គឺបានថាចង់កំងចង់បានទឹកនេះហើយទឹកកាហ្វេនៅមួយកែវហើយមួយកែវអញ្ចឹងណាវាស្មើនឹងពាក្យទៅទិញគេអញ្ចឹង I would like ឬក៏នៅពេលដែលមិត្តភក្តិរបស់អ្នកមិត្តភក្តិរបស់អ្នកសួរអ្នកអីអញ្ចឹង What would you like to drink តើអ្នកចង់ញ៉ាំអ្វីត្រូវការអ្វីផឹកទឹកអ្វីអញ្ចឹងតែអ្នកចង់ផឹកទឹកអីគឺយើងអាចប្រើ would like បានគឺចង់បានអីចង់ផឹកអីចង់ក្រុមកំងអីយើងប្រើពីទៅលើកន្លែងដែលយើងកំងមហោបឬក៏កំងអ្វីក៏ដោយតែជាផ្លូវបែប fly តែយើងមិនប្រើពាក្យថា want ណាគឺយើងប្រើជំនួសពាក្យថា want បកចំចំទៅគឺបានន័យថាចង់បានចង់ទិញរបស់នេះអញ្ចឹងណាចង់បានរបស់នេះត្រូវការរបស់នេះយើងប្រើបែបហ្នឹងនៅពេលដែលអ្នកទៅកំងអីឲ្យអ្នកប្រើថា I would like ណាគឺឥឡូវបកមកភាសាទៀតគឺ I like គឺបានន័យថាខ្ញុំចូលចិត្តនេះខ្ញុំចូលចិត្តរបស់នេះ I like coffee គឺខ្ញុំចូលចិត្ត coffee ប៉ុន្តែពាក្យថា I would like a cup of coffee គឺបានន័យថាខ្ញុំត្រូវការកាហ្វេមួយកែវខ្ញុំចង់ទិញកាហ្វេមួយកែវកំងកាហ្វេមួយកែវ Alright ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់អ្នកដែលចូលចិត្តពីវីដេអូនេះកុំភ្លេច Share នៅ Telegram ដើម្បីចែករំលែកឲ្យមិត្តភ័ក្តិរបស់អ្នកដឹងហើយបើសិនជាអ្នកកំពុងតែចង់រៀនភាសាអង់គ្លេសរៀនយូរណាស់ហើយមិនចេះនិយាយមិនដឹងថានិយាយបែបណារៀនយូរណាស់ហើយតែអត់ដឹងថាពីការនិយាយភាសាអង់គ្លេសអ្វីដែលគ្រូណែនាំ course វគ្គសិក្សាមួយដែលមានឈ្មោះថា English Basic for Conversation ដែលវាទាក់ទងនឹងការនិយាយបែបជំនឿអូស្ត្រាលីតែម្ដងប្រើនៅក្នុងជីវិតប្រចាំថ្ងៃតែម្ដងណាសម្រាប់ព័ត៌មានបន្ថែម inbox ចូលក្នុង page Melinda ចែករំលែកចំណេះដឹងវគ្គសិក្សាតម្លៃពេញ400ដុល្លារបើចង់តម្លៃសល់ត្រឹមតែ199ប៉ុណ្ណោះហើយបងម្ដងរៀនរហូតតែម្ដងហើយអ្នកអាចតាមបាននៅក្នុង Melinda បាននៅក្នុង page Melinda ចែករំលែកចំណេះដឹងហើយនៅ YouTube Melinda Channel TikTok Melinda Channel Instagram Melinda Channel ដូចគ្នាដែរនៅក្នុង Melinda តែងតែផុសវីដេអូដែលតាក់ទងនឹងការបង្រៀនភាសាអង់គ្លេសហើយនឹងបង្រៀនការលក់រឿងធ្វើ online តែម្ដងរឿងរកលុយតាម online សម្រាប់ថ្ងៃនេះខ្ញុំ Melinda សូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ